wait for video ulit. តើដល់កម៉ាកម៉ាគឺសាអត់ស្មានទេហ្នឹងសាកម៉ាអត់អីតោះមកយកមកនេះអីអីផែនទីឡាតាំងគាត់បនហាមគាត់នេះនេះអាសួនកម៉ានេះចង់ចូលបនហាមមិនហ្នឹងតែគេទៅរីមីនមកតាមមកចុំមកចឹងគេទៅរីមីនបងហាមគាត់គេទៅរីមីនបាទប៉ារបស់មួយគយទៅគុំនេះតាវាឈរវាខ្ពស់ពេកណាស់គុំអ្ហ៎